ព្រះភិក្ខុគូសុភីភធ្វើបន់ដាក់ស្រាទៅទួភ្ញៀវអស់ប្រាក់ហើយបានបាបទៀត រយៈពេលភ្នំពេញបិទណាស់ប្រជាជនយើងបច្ចុប្បន្នមានការពេញនិយមជាខ្លាំងទៅលើការតតូរទៀនគ្រឿងស្រវឹងនៅពេលជួបជុំគ្នាមិនថាបនទៀនឬមានពិធីអបអរទោចធុំនានានៅកម្ពុជាមានគ្រឿងស្រវឹងផ្សេងដែលប្រជាពលរដ្ឋមួយចំនួនប្រើប្រាស់ដូចជាស្រាស្រា bia ស្រាសស្រាឆ្នាំនិងទឹកថ្នោតជូជាដើមមនុស្សមួយចំនួនចូលចិត្តប្រើប្រាស់គ្រឿងស្រវឹងព្រោះវាអាចធ្វើឲ្យពួកគេមានអារម្មណ៍ស្របាយបានរសាយពីភាពមួម៉ងឬទុកកង្វល់ផ្សេងអស់នៅទូ ប្រួយនឹងបញ្ហាស្មុកស្មាននានាយ៉ាងណាមិញការតទួលទៀនពេស្ជ្ជៈស្រវឹងទាំងនោះរាល់ថ្ងៃអាចបង្កឲ្យពួកគេប្រឈមនឹងគ្រោះថ្នាក់ជាច្រើនបើនិយាយពីផ្លូវលោកវិញការតទួលទៀនសូរាឬគ្រឿងស្រវឹងខ្លាំងពេកឬតទួលទៀនជាប់ជាប្រចាំនោះលោកអ្នកងាយនឹងប្រឈមមុខនឹងបញ្ហាសុខភាពខ្លាំងណាស់សម្រាប់ក្តីបារម្ភមួយចំនួនទៀតនាពេលអនាគតពលការតទួលទៀនគ្រឿងស្រវឹងនេះ ពតជាផ្តល់ផលប៉ះពាល់ច្រើនទាំងសុខភាពផ្ទាល់ខ្លួនបញ្ហាក្នុងគ្រួសារនិងបងកកជាផលវិបាកដល់សង្គមជាតិផងដែរជាក់ស្ដែងការពីពេលថ្មីកន្លងមកនេះព្រះភិក្ខុជាលោកបញ្ញោគូសុខភាពក៏បានបញ្ចេញសារដាស់តឿនដល់បងប្អូនទាំងឡាយនៅលើបណ្ដាញសង្គម Facebook របស់ព្រះអង្គធ្វើបុណដាក់ស្រាទទួលគ្នាអប្រៈហើយបានបាកទៀតឈ្មោះថាជាទៀនរបស់ហបបុរៈមិនងាយបានធ្វើបុណធម៌ទេគួរធ្វើประกอบដោយបញ្ញា បាទយើងនិយាយទៅឃើញថាវត្ថុធរទៅទួលទៀនស្រាបៀកំពង់មានសន្ទុះការឡើងខ្លាំងមែនតែនក្នុងប្រទេសមួយចំនួនជាពិសេសតំបន់អាស៊ីអាគ្នេយ៍ដោយលោកកម្ពុជាឈរនៅលេខ3ដែលមានប្រជាជនផឹកស្រាច្រើនជាងគេនៅក្នុងតំបន់អាស៊ាននិងឈរនៅលេខ36នៅលើពិភពលោកគោលគឺប្រជាជនកម្ពុជាម្នាក់អាចផឹកស្រាបាន21.7លីត្រនេះបើយោងតាមរបាយការណ៍របស់ World Health Organization របាយការណ៍នេះ អ្នកធ្វើកិច្ចការងារសង្គមលើកឡើងថាអាចឆ្លោះបញ្ចាំងការពិតដែរដោយសារតែកម្ពុជាគ្មានច្បាប់កំណត់អាយុនៃការផឹកស្រាយ៉ាងណាមែនការបរិភោគជាតិអាល់កុលញឹកញាប់និងច្រើនហួសប្រមាណអាចបង្កជាជំងឺប្រုံទាំងគ្រោះថ្នាក់ផ្សេងបញ្ហាប្រឈមទាំងនេះអាចធ្វើឲ្យអ្នកបរិភោគវាត្រូវខាតអាយុចំនួន1ឆ្នាំជាមធ្យមនេះ គឺជាការสนทนานក្នុងរបាយការណ៍នៃអង្គការអូកដែលបានធ្វើការអង្កេតជាមួយប្រជាជននៅតាមប្រទេសសមាជិកទាំង52កាលពីឆ្នាំ2021ការធ្វើបន់មិនចាំបាច់ដល់ខ្លួនចាស់ទៅអាចធ្វើបាននោះទេព្រោះថាជីវិតរបស់យើងมันទៀងមិនដឹងថាស្លាថ្ងៃណាមិនដឹងថាយើងរស់ដល់ចាស់ដែរឬក៏អត់ ហ bon ើយក៏មានចាស់ដែលមិនបានធ្វើបន់ឲ្យទៀនជោវត្តរក្សាសិលក៏មានច្រើនដែរដូច្នេះប្រសិនបើមានឱកាសល្អហុចឲ្យហើយគូខំធ្វើតើដូច្នេះហើយជីវិតមនុស្សកើតមកគឺមានអាយុការខ្លីណាស់ ដើមស្ណេះចូលប្រើប្រាស់ពពេលវេលានឹងធ្វើបុណ្យតួនឲ្យបានច្រើនតាមដែលអ្នកអាចធ្វើទៅបានមឡោះហើយយើងគួរធ្វើបុណ្យឲ្យបានច្រើនដើម្បីចម្រះនៅអកុសលធម៌សម្អាតចិត្តបាបចេញពីខណ្ឌសន្តានរបស់យើងហើយប្រមោយកសេចក្តីល្អមកຕົកចំនុះវិញកុសលធម៌ណាដែលចម្រះសន្តានចិត្តឲ្យស្អាតផូផង់កុសលធម៌នោះឯងឈ្មោះថាជាទូបុណ្យដូចនេះ យើងគួខំសាងកុសលធម៌ដកខាត់អប់រំចិត្តឲ្យស្អាត ph ោផង់ដោយប្រកបដោយដ ामlang វិញដល់ពិធីឲ្យទៀនរក្សាសិលចម្រើនមេត្តាភឿនីនេះហើយជាបុណ្យឬសេចក្តីល្អនោះ ដយឡែកបុណ្យនឹងบาពុទ្ធជាមានមែនគ្រាន់តែថាខ្សែបុណ្យនឹងខ្សែบาពនោះមើលមិនឃើញចាប់ពណ៌មិនបាននឹងមិនស្ថិតនៅមួយកន្លែងទេគឺតែងប្រព្រឹត្តទៅជារឿយផ្លាស់ប្ដូរតាមសម័យកាលដែលសត្វបានប្រព្រឹត្តនោះឯងតែយើងមិនអាចចង្អុលបញ្បង្ហាញថាបាបនឹងបុណ្យស្ថិតនៅត្រង់នេះឬត្រង់នោះឲ្យឃើញច្បាស់នឹងភ្នែកបានឡើយព្រោះវាជាភវៈដរអាតគំបាំងបំផុត ម ôi វិញទៀតបាបនឹងបនអល់ថលផ្ទុយគ្នាស្រឡះបាបបានដល់អំពើលៀមលអំពើអាក្រក់ពុំកប់ប្រសារអល់ថលជាទុកក្តៅក្រហាយចិត្តសើ្មងគ្រប់វេលាចំណែកបុនបានដល់គុណជាតិជាគ្រឿងជំរះសន្តានចិត្តអល់ភូផងរីករាយស្រស់ស្រាយสบายរាល់ថ្ងៃ